នារ៉ាប់រងកម្ពុជាចាប់ផ្ដើមដាក់ដំណើរការប្រព័ន្ធទទួលបណ្ដឹងតាមកម្មវិធីទូរស័ព្ទដៃបណ្ដឹងធានារ៉ាប់រងដើម្បីបង្កើនទំនុកចិត្តដល់ប្រជាពលរដ្ឋនិងពង្រឹងគុណភាពសេវាធានារ៉ាប់រងនាយត្តករធានារ៉ាប់រងកម្ពុជានៅព្រឹកថ្ងៃទី11ខែធ្នូនេះបានប្រកាសដាក់ឲ្យដំណើរការជាផ្លូវការនៅប្រព័ន្ធទទួលបណ្ដឹងធានារ៉ាប់រងតាមកម្មវិធីទូរស័ព្ទដៃឈ្មោះបណ្ដឹងធានារ៉ាប់រងដើម្បីបង្កើនទំនុកចិត្តដល់សាធារណជននិងពង្រឹងគុណភាពសេវាធានារ៉ាប់រងថ្លែងក្នុងឱកាសប្រកាសដាក់ឲ្យដំណើរការនេះឯកឧត្តមវច័ន្ទភីរ៉ូអគ្គនាយកនៃនាយត្តករធានារ៉ាប់រងកម្ពុជាបានគូសបញ្ជាក់ថាប្រព័ន្ធទទួលបណ្ដឹងធានារ៉ាប់រងតាមកម្មវិធីទូរស័ព្ទដៃមានឈ្មោះថាបណ្ដឹងធានារ៉ាប់រងអាចឲ្យប្រជាពលរដ្ឋដាក់បណ្ដឹងចំពោះក្រុមហ៊ុនធានារ៉ាប់រងណាដែលមិនបានបំពេញតួនាទីតាមលក្ខខណ្ឌនៃកិច្ចសន្យាធានារ៉ាប់រងការរៀបចំនិងដាក់ឲ្យប្រើប្រាស់ប្រព័ន្ធនេះមានគោលបំណងផ្ដល់យន្តការងាយស្រួលដល់អតិថិជនធានារ៉ាប់រងក្នុងការធ្វើបណ្ដឹងធានារ៉ាប់រងនិងដើម្បីលើកកម្ពស់ការប្រើប្រាស់បច្ចេកវិទ្យាធានារ៉ាប់រងស្របតាមយុទ្ធសាស្ត្របញ្ញកោណដំណាក់កាលទី1ឯកឧត្តមពោច័ន្ទភីរ៉ូបានឲ្យដឹងថាចាប់តាំងពីឆ្នាំ2022នាយត្តករធានារ៉ាប់រងកម្ពុជាបានទទួលបណ្ដឹងធានារ៉ាប់រងតាមប្រព័ន្ធអនឡាញកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំដោយនៅឆ្នាំ2024នាយត្តករធានារ៉ាប់រងកម្ពុជាបានទទួល22បណ្ដឹងច្រើនជាងចំនួនបណ្ដាក្នុងឆ្នាំ2023ប្រមាណជាង3ដងក្នុងឆ្នាំ2025គិតត្រឹមឆមាសទី1នាយត្តករធានារ៉ាប់រងកម្ពុជាបានទទួលបណ្ដឹងធានារ៉ាប់រងតាមប្រព័ន្ធអនឡាញចំនួន22បណ្ដឹងការនេះបង្ហាញឲ្យឃើញថាសាធារណជនកាន់តែមានការយល់ដឹងស៊ីជម្រៅអំពីវិស័យធានារ៉ាប់រងជាពិសេសយន្តការនៃការទទួលបណ្ដឹងធានារ៉ាប់រងតាមប្រព័ន្ធអនឡាញរបស់នាយត្តករធានារ៉ាប់រងកម្ពុជានាពេលអនាគតឯកឧត្តមសង្ឃឹមថាយន្តការដោះស្រាយបណ្ដឹងតាមប្រព័ន្ធអនឡាញនេះនឹងត្រូវបានប្រើប្រាស់កាន់តែទូលំទូលាយយោងតាមរបាយការណ៍ពីនាយត្តករធានារ៉ាប់រងកម្ពុជាបានឲ្យដឹងថានាដំណាច់ឆ្នាំ2025ទំហំទីផ្សារធានារ៉ាប់រងកម្ពុជាត្រូវបានព្យាករណ៍ថានឹងកើនឡើងដល់ប្រមាណ375លានដុល្លារអាមេរិកនៃពុពលៀបធានារ៉ាប់រងដុលដោយមានក្រុមហ៊ុនធានារ៉ាប់រងចំនួន35ក្នុងនោះក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតមានចំនួន12ក្រុមហ៊ុនក្រុមហ៊ុនធានារ៉ាប់រងទូទៅមានចំនួន17ក្រុមហ៊ុនក្រុមហ៊ុនធានារ៉ាប់រងខ្នាតតូចមានចំនួន5ក្រុមហ៊ុននិងក្រុមហ៊ុនធានារ៉ាប់រងបន្តមានចំនួន1ក្រុមហ៊ុនទោះជាយ៉ាងណាបើពិនិត្យលើអត្រាភាគទានក្នុងសេដ្ឋកិច្ចនិងដង់ស៊ីតេធានារ៉ាប់រងឃើញថានៅមានកម្រិតទាបធៀបនឹងតំបន់ដែលនេះបញ្ជាក់ថាទីផ្សារធានារ៉ាប់រងកម្ពុជានៅមានសក្តានុពលធំធេងសម្រាប់ការអភិវឌ្ឍប៉ុន្តែនៅមានបញ្ហាប្រឈមដែលត្រូវដោះស្រាយបញ្ហាប្រឈមចម្បងគឺកង្វះទំនុកចិត្តរបស់ប្រជាជនលើគុណភាពសេវាដោយកង្វះយន្តការសម្រាប់ប្រជាជនធ្វើបណ្ដឹងដើម្បីទទួលដំណោះស្រាយសមស្របនិងច្បាស់លាស់គួរឲ្យទុកចិត្តបាន។